ផ្កាសំបកពោតជាអំណោយដ៏មានប្រជាប្រិយភាពក្នុងឱកាសបុណ្យនៃក្តីស្រឡាញ់សំបកពោតជាសំណល់ដែលគេបោះចោលឬបងប្អូនកសិករតែងតែយកឲ្យសត្វគោស៊ីតែប៉ុណ្ណោះដោយឡែកហាងផ្កាមួយកន្លែងបានកែច្នៃសំបកពោតដែលគ្មានតម្លៃទៅជាផ្កាដ៏ស្រស់ស្អាតជាពិសេសបានក្លាយជាអំណោយដ៏មានអត្ថន័យនិងមានប្រជាប្រិយភាពនាឱកាសបុណ្យនៃក្តីស្រឡាញ់ផ្ទាល់តែម្ដងផ្ទះផ្កាខ្មែរជាហៅហាងលក់ផ្កាមួយកន្លែងដែលច្នៃពីសំបកពោតដោយផ្ទាល់ដៃទៅជាផ្កាច្រើនប្រភេទចម្រុះពណ៌មានរាងរៅស្អាតមិនចាញ់ផ្កាស្រស់នោះទេហើយថែមទាំងមានអត្ថន័យនិងអាចរក្សាទុកបានយូរដោយមិនបារម្ភខ្លាចស្រពោនស្វិតដោយផ្កាស្រស់នោះឡើយលោកវងហេរ៉ាញ់និយុទ្ធសហស្ថាបនិកហាងផ្ទះផ្កាខ្មែរបានប្រាប់ឲ្យដឹងថានៅក្នុងឱកាសបុណ្យនៃក្តីស្រឡាញ់ឬគេតែងហៅថា Valentine's Day មានបងប្អូនជាច្រើនបានងាកមកគាំទ្រផ្កាដែលច្នៃពីសម្បកពោតនេះច្រើនគួរឲ្យកត់សម្គាល់ពោលគឺមានកំណើនខ្លាំងជារៀងរាល់ឆ្នាំរហូតផលិតស្ទើរមិនទាន់តម្រូវការលោកបន្ថែមថាអតិថិជនរបស់ផ្កាសម្បកពោតមានគ្រប់វ័យជាពិសេសអតិថិជនវ័យកណ្ដាលដែលពួកគេនិយមគាំទ្រផលិតផលក្នុងស្រុកជាពិសេសផ្កាបរិស្ថានដែលច្នៃចេញពីសម្បកពោតនេះតែម្ដងហើយអតិថិជនទាំងនោះមានទាំងបងប្អូននៅរាជធានីភ្នំពេញនិងផ្ញើទៅតាមបណ្ដាខេត្តមួយចំនួនដូចជាបាត់ដំបងសៀមរាបរតនគិរីកំពង់ចាមនិងខេត្តព្រះសីហនុជាដើមស្ថាបនិកខាងលើរូបនេះក៏បន្ថែមទៀតថាប្រភេទផ្កាដែលពេញនិយមខ្លាំងរួមមានដូចជាផ្កាសម្បកពោតលាយបញ្ចូលគ្នាជាមួយនឹងស្លឹកត្នោតនិងស្លឹកចាកដែលធ្វើជាផ្កាកុលាបផ្កាឈូករ័ត្ននិងផ្កាលីលីជាដើមសម្រាប់កំណើននៃការគ្រប់គ្រងនេះក៏ជាផ្នែកមួយជួយដល់ជីវភាពបងប្អូនដែលជាអ្នកផលិតក្នុងសហគមន៍ជាង20នាក់និងសហការជាមួយនឹងបងប្អូនប្រមាណ10គ្រួសារទៀតផងគូបញ្ជាក់ដែរថាដើម្បីអាចទទួលបាននៅផ្កាសម្បកពោតមួយតោងមួយតោងគេត្រូវចំណាយពេល2ទៅ3នាទីចំពោះផ្កាដែលងាយកាច់ផ្កាខ្លះចំណាយពេល2ទៅ3ម៉ោងហើយផ្កាខ្លះទៀតដូចជាផ្កាអូឃីដេនិងផ្កាលីលីត្រូវចំណាយពេលដល់ទៅកន្លះថ្ងៃក៏មានដោយឡែកសម្រាប់តម្លៃរបស់ផ្កាឆ្នៃពីសម្បកពោតនេះមានចាប់ពី1ទៅ20ដុល្លារពោលគឺអាស្រ័យទៅលើម៉ូដផ្កាចុងក្រោយលោកវងហេរ៉ាញ់និយុទ្ធក៏សូមថ្លែងអំណរគុណដល់អតិថិជនដែលតែងតែគាំទ្រផ្ការបស់ផ្ទះផ្កាខ្មែរហើយលោកមានក្តីត្រេកអរយ៉ាងក្រៃលែងដែលបងប្អូនខ្មែរយើងបានយល់ដឹងក៏ដូចជាគាំទ្រនៅផលិតផលក្នុងស្រុកធ្វើដោយដៃជាពិសេសគឺផលិតផលបរិស្ថានច្នៃពីសំណល់សំរាមដែលអាចរក្សាទុកបានយូរនិងស្រស់ស្អាតមិនចាញ់ផ្កានាំចូលឬផ្កាផ្លាស្ទិកនោះទេ។